សួស្តីបងប្អូនអរគ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ Channel Pro Na Free ថ្ងៃនេះគឺខ្ញុំចែករំលែកបងប្អូនទៅលើសេវាកម្មមួយដែលបងប្អូនអរគ្នាអាចធ្វើការតម្លើងជាមួយនឹង Follow TikTok បានអញ្ចឹងគឺយើងចូលមកកាន់ TikTok មកហើយសម្រាប់បងប្អូនដែលមិនទាន់បានចុះឈ្មោះជាមួយនឹង KH Booster គឺបងប្អូនអរគ្នាអាចចុះឈ្មោះខាងក្រោម link ខាងក្រោម link ហ្នឹងបងប្អូនអរគ្នាហើយបងប្អូនអាចធ្វើការ sign up ទៅបាទហើយចុះឈ្មោះជាមួយនឹង Google វាលឿនជាងបាទអញ្ចឹងបងប្អូនចុចពីថា category ហើយបងប្អូន scroll មកនេះសុទ្ធតែ follow បងប្អូនអញ្ចឹងបងប្អូនតម្លើងមួយណាក៏បានដែរអញ្ចឹងសុទ្ធតែ follow ទេបាទ follow ហើយនឹង TikTok like បាទមានន័យថាយើងតម្លើងបេះដូងក៏បានដែរនេះ follow បាទ follow TikTok ហើយកន្លែង link នេះកន្លែង link នេះគឺយើង copy link profile បងប្អូនទាំងគ្នាអញ្ចឹងយើងចូល TikTok របស់យើងហ្មងបងប្អូនបាទបើចូល TikTok ហើយនេះបងប្អូនទាំងគ្នាយើងចូល TikTok ហើយយើងចុចកន្លែងសញ្ញាព្រួយនេះបងប្អូនបាទអញ្ចឹងបងប្អូនឃើញពីថា copy link ហ្នឹងហើយយើង copy link មកអាហ្នឹងយើងតម្លើង follow អញ្ចឹងសម្រាប់ដៃសម្រាប់ MMO បងប្អូនបងប្អូនចង់បាន follow លឿនគឺធ្វើបែបហ្នឹងបាទ OK តបមកគឺបងប្អូន quantity ឡើង quantity ហ្នឹងយើងដាក់ប៉ុន្មានដាក់1000អីចឹងណា OK អញ្ចឹង1000គឺ1000ដុល្លារ99សេនទេបើសិនជាបងប្អូនចង់តម្លើងប៉ុន្មាន 10K អញ្ចឹងទៅ 10K យើងដាក់ 10K មកតម្លៃប៉ុន្មាន OK 19ដុល្លារបាទ 10K បាទអញ្ចឹងខ្វះ follow ក្នុង TikTok អីអាចចូលមកកាន់ website KH Booster បានយើងអាចតម្លើង follow បានហើយតាក់ទងទៅនឹងការដាក់លុយយើងចូលពីថា deposit deposit នេះមកហើយយើងដាក់ប៉ុន្មាន2ដុល្លារឬក៏5ដុល្លារអញ្ចឹងទៅហើយចុច pay now ទៅវាចេញ QR code របស់បងប្អូនធ្វើការដាក់ប្រាក់អញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការដាក់ប្រាក់តាមរយៈកងធនាគារស្រុកខ្មែរយើងដូចជា ABA Wing ACLEDA អីហ្នឹងគឺបងប្អូនទាំងគ្នាអាចធ្វើការដាក់ប្រាក់ប្រាក់បានបាទហើយនៅក្នុង website KH Booster មិនមានត្រឹមតែតម្លើង follow TikTok ទេគឺគ្រប់សេវាកម្មទាំងអស់តាំងពី Facebook តាំងពី Instagram អីហ្នឹងបងប្អូនទាំងគ្នាមានជាហូរហែហើយបើសិនជាមានបញ្ហាត្រង់កន្លែងណាបងប្អូនទាំងគ្នាchat ទៅកាន់ customer service ទៅបាទគេដោះស្រាយជូនហើយអញ្ចឹងចូលកន្លែងនេះបាទអញ្ចឹងបងប្អូនចូលកន្លែង support នេះក៏បានបាទនេះចុចពាក្យថា support នេះអញ្ចឹងគេនឹងដោះស្រាយជូនបងប្អូនហើយបើសិនជាបងប្អូនទាំងគ្នាដាក់ប្រាក់អត់ចូលឬក៏មានសេវាកម្មណាមួយវាអត់ដំណើរការបងប្អូនទាំងគ្នាអាច chat ទៅគាត់ទៅគាត់នឹងធ្វើការដោះស្រាយជូនបងប្អូនហើយសេវាកម្មលឿនបាទ OK អញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងបាទសូមអរគុណច្រើន។